Cho bông bố là lực để dương đâm đã chi tấp cha bàn plai thông lươn mền tên rồi dạពេលតែ10ថ្ងៃជាងទេគឺបានផ្លែប៉ុណ្ណេះហើយចាហើយប្រភេទជីទឹកហ្នឹងគឺមិនមែនយើងអ្នកដាក់ឈ្មោះឲ្យទេគឺអ្នកដែលគាត់ស្រាវជ្រាវរកឃើញអំពីវិធីដាំធ្វើម៉េចចាប្រើជីរបៀបម៉េចឲ្យលឹកនឹងទទួលបានផលល្អផ្លែធំចាហើយទទួលបានរសជាតិឆ្ងាញ់ចាជីទឹកហ្នឹងគឺអត់មានអីពិបាកទេបងប្អូនចាគេប្រើជីឆ្អឹងសត្វជាមួយនឹងជីម្សៅសាច់ត្រីក៏ដូចជាកាកសំណល់ប្រេងរុក្ខជាតិដែលគេយកទៅចម្រាញ់ធ្វើប្រេងចាលឹកឃើញបានផលប៉ុណ្ណេះកំទាន់អបងប្អូនអាចនឹងរលួយឬក៏ត្រូវសត្វក្អែកចោះឬក៏ត្រូវសត្វហាគូប៊ីស៊ីនចាប្រភេទស្តៀងនឹងសត្វស្កាដែរវាមកស៊ីអញ្ចឹងណាបងប្អូនហើយសាឡុតពណ៌មាសនេះដែលគេហៅថាអ៊ូរីហាមូស៊ីចាគឺបំផ្លាញស្លឹកលឹកអញ្ចឹងធ្វើឲ្យលឹករបស់យើងអន់បានហើយវីដេអូថ្ងៃនេះក៏នឹងខ្ញុំមានបង្ហាញនៅវិធីកម្ចាត់សាឡុតងាយៗដែលស្វាមីនឹងខ្ញុំក៏តែងតែធ្វើចាហើយនៅចុងវីដេអូក៏ឆ្លៀតបង្ហាញបងប្អូននៅសកម្មភាពចុងសប្តាហ៍របស់ពួកយើងផងដែរចាក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលគាត់តែងតែជួយ share វីដេអូរបស់នាងខ្ញុំចានេះគឺជាកម្លាំងចិត្តដែលឲ្យនាងខ្ញុំបន្តធ្វើវីដេអូចាចែករំលែកនៅបទពិសោធន៍ល្អៗដែលពួកយើងបានជួបជូនបងប្អូនបន្ថែមទៀតចាជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនាងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយចាថ្ងៃនេះនាងខ្ញុំអញ្ជើញបងប្អូនមកដីមួយកន្លែងទៀតដែលពួកយើងបានដាំម្លឹកនៅទីនេះចាកាលពីប្រហែលជា2-3សប្តាហ៍មុនហើយថ្ងៃនេះគឺយើងមានតាំងពីដងសំណាញ់ដើម្បីយកមកចាប់សាឡុតណាបងប្អូនចាឆ្លើយនឹងសំណួរបងប្អូនក៏តែងតែសួរថាពួកយើងមានបាញ់ថ្នាំអីអត់ចាបានជាលឹករបស់យើងនឹងល្អចាទីមួយគឺយើងប្រើជីទឹកទីពីរគឺយើងមានបាញ់ spray មុនដំបូងពេលដែលយើងចាប់ផ្ដើមដាំដូចនឹងខ្ញុំបង្ហាញជូននៅវីដេអូមុនអញ្ចឹងចាការបាញ់ spray លើកដំបូងហ្នឹងគឺវាជួយបានខ្លះដែរបងប្អូនប៉ុន្តែនៅពេលដែលដើមម្លឹករបស់យើងហ្នឹងវាវល់វែងទៅចាយើងអត់មានបានបាញ់អីទៀតទេចាជាដំបូងវិធីងាយៗមានតែយើងចាប់ញិចផ្ទាល់តែម្ដងឬក៏យកស្បែកចេះចាយកទៅវាចុះវាឡើងហើយយើងចាប់បានសាឡុតហ្នឹងញិចចោលទៅហើយវិធីទី2គឺយើងក្រាលផ្លាស្ទិកដែលវាមានភ្លឺផ្លេកពណ៌ទឹកប្រាក់ចាវាចាំងភ្នែកសាឡុតធ្វើឲ្យសាឡុតហ្នឹងរត់ចេញប៉ុន្តែបើចាប់ញិចគឺឆាប់អស់ជាងបងប្អូនចាញិចអញ្ចឹងពី3ថ្ងៃបានវាកើនមកវិញប៉ុន្តែសាឡុតហ្នឹងគឺវានៅតែកើនមកវិញបងប្អូនអញ្ចឹងហើយក៏យើងធ្វើវិធីទី3ចាគេប្រើទឹកខ្មេះយើងហ្នឹងបងប្អូនយកទៅលាយជាមួយនឹងទឹកមួយដបចាយើងប្រើក្បាលបាញ់ spray មកហើយយើងយកទៅបាញ់នៅលើស្លឹកហ្នឹងតែម្ដងចាការបាញ់ spray ទឹកខ្មេះហ្នឹងគឺយើងលាយតែមួយគម្របដបទេដាក់ជាមួយនឹងដបទឹកមួយបងប្អូនចានិយាយទៅធ្វើឲ្យវារាងសាបបន្តិចប៉ុន្តែទឹកខ្មេះវាមានក្លិនដែរអញ្ចឹងវាជួយកម្ចាត់បដិញសាឡុតហ្នឹងចាណាមួយការបាញ់ spray ទឹកខ្មេះអញ្ចឹងគឺវាជួយឲ្យស្លឹកអាលឹករបស់យើងហ្នឹងលូតលាស់បានល្អចាការដាំអាលឹកហ្នឹងគឺមិនស្រួលប្រហែលទេបងប្អូនតែកាលណាសាឡុតហ្នឹងស៊ីស្លឹកគឺអាលឹកយើងចាប់ផ្ដើមអន់ហើយវាផ្លែតូចចាវាអាចខូចចាសម្រាប់ការដាំអាលឹកនៅដីខាងនេះគឺយើងទុកនៅក្នុងមួយគុម្ព3ផ្លែទៅ4ផ្លែចាមើលនេះយើងទុកតែផ្លែណាមូលស្អាតទេចាផ្លែណាអត់ស្អាតយើងកាត់ចោលទៅចាមើលនេះផ្លែបានធំលឿនមែនតើចារយៈពេលប្រហែលជា10ថ្ងៃជាងបងប្អូនចាគ្រាន់តែអាលឹកនឹងចាប់ផ្ដើមកាន់ផ្លែប៉ពិនបាល់ទេនេះគឺស្វាមីនាងខ្ញុំគាត់រោយជីម្សៅសាច់ត្រីដើម្បីឲ្យផ្លែវាកាន់តែធំចាកាន់តែផ្អែមឆ្ងាញ់ចានេះគាត់សរសេរថ្ងៃខែចាប់ផ្ដើមដាក់លំអងផ្កាថ្ងៃទី17អញ្ចឹងនៅខែ7ថ្ងៃទី31ចាចុងខែ7ហ្នឹងគឺយើងអាចមកបេះបង្ហាញជូនបងប្អូនបានហើយអាលឹកនេះមានផ្លែមុនផ្លែក្រោយបងប្អូនចាវាចេញផ្កាមកជារៀងរាល់ថ្ងៃហើយយើងដាក់លំអងជារៀងរាល់ថ្ងៃដែរអញ្ចឹងហើយទំហំវាខុសគ្នាចាមួយនេះគឺរលួយបងប្អូនយើងកាត់ចេញទៅហើយយើងសម្គាល់ផ្កាឈ្មោលគឺវាអត់មានប៉ោងនៅខាងក្រោមដូចផ្កាញីទេពេលផ្កាទាំងពីរនឹងចាប់ផ្ដើមរីកនៅពេលព្រឹកស្វាមីនាងខ្ញុំគាត់តែងតែមកមើលហើយគាត់បេះយកផ្កាឈ្មោលចាយកលំអងទៅប៉ះជាមួយនឹងលំអងផ្កាញីហើយគាត់ឆ្លៀតមកញិចសាឡុតហ្នឹងបងប្អូនចានេះនាងខ្ញុំបង្ហាញជូនគាត់ចាប់បានណាហើយសត្វហ្នឹងមិនដឹងយ៉ាងម៉េចទេបងប្អូនចូលចិត្តតែស៊ីស្លឹកតសក់ស្លឹកអាលឹកហ្នឹងឯងចាមិនដឹងជាមានជាតិអីឆ្ងាញ់មករទៅដើមហ្នឹងឯងហើយតបានស៊ីហើយគឺថាអន់ហើយណាអាលឹកយើងចាតសក់យើងអីក៏អន់ដែរឲ្យតសត្វហ្នឹងមកតោងស៊ីចាអាលឹកដែលយើងដាំនៅសួនបន្លែក្រោយផ្ទះបងប្អូនឃើញល្អជាងនេះចាស្លឹកឡើងធំហើយផ្លែក៏ធ្លុះជាងដែរទី1គឺយើងដាំមុនហើយទី2គឺយើងមានពេលមើលថែច្រើនហើយមួយទៀតគឺយើងដាំទុកចំនួនផ្លែខុសគ្នាបងប្អូនចាយើងដាំនៅផ្ទះយើងដាំបែបអ្នកជំនាញដែលគេដាំលក់ចាគេទុកតែ2ផ្លែឬក៏1ផ្លែប៉ុន្តែយើងទុក2ផ្លែគឺល្អជាងព្រោះអាលឹកទោះបីជាធំក៏ដោយគឺអាចប្រេះបែកឬក៏រលួយករណីណាមួយបងប្អូនចាយើងដាំនៅដីចំការអញ្ចេះចានៅឆ្ងាយពីផ្ទះផងអញ្ចឹងហើយគឺយើងទុកចាប់ពី3ផ្លែទៅ4ផ្លែក្នុងមួយគុម្ព
ចាខែនេះក៏មានភ្លៀងជ្រុំច្រើនទៀតបងប្អូនចាប៉ះបន្តិចហ្នឹងគឺប្រេះបែកហើយចាអញ្ចឹងហើយយើងទុកបង្ការវាចាហើយអញ្ចឹងផ្លែណាដែលមានរូបរាងមិនល្អក៏យើងអាចកាត់ចោលបានដោយផ្លែនេះជាដើមបងប្អូនចាដើម្បីឲ្យវាមានរូបរាងស្អាតនៅជប៉ុនគេទ្រាំផ្លាស្ទិកអញ្ចេះមួយទៀតណាបងប្អូនចាហើយនៅពីក្រោមហ្នឹងគឺយើងក្រាលកៅស៊ូក៏ដូចជាក្រាលផ្លាស្ទិកពណ៌ទឹកប្រាក់ហើយយើងក្រាលស្បៃក្រាលអីអញ្ចេះមកបងប្អូនចាយើងមានផ្លាស្ទិកនឹងអត់គ្រប់យើងអាចយកអីមកក្រាលចាកុំឲ្យវាប៉ះផ្ទាល់ជាមួយនឹងដីចាខ្លាចភ្លៀងមកប៉ាំទឹកក៏ដូចជាឆ្លងមេរោគចាធ្វើឲ្យអាលឹករបស់យើងហ្នឹងរលួយខូចបានចានេះសិតតែពូជអាលឹកធំចាអាលឹកសម្បកខ្មៅហើយយើងមានដាំអាលឹកសម្បកពណ៌បៃតងពីបេះដើមដែរបងប្អូនចានេះស្វាមីនេះខ្ញុំគាត់ចង់សេរីផ្លែអាលឹកហ្នឹងឲ្យវាមកត្រង់ប៉ុន្តែដោយសារតតងវានៅខ្លីហើយយើងអត់ហ៊ានរង្គើវាខ្លាំងទេចាអញ្ចឹងហើយក៏ទុកតាមដំណើរសិនណាចាំមើលខាងនេះផ្លែមុនគេចាឡើងធំចេះចារូបរាងដូចជាស្អាតគួរសមដែរបងប្អូនមើលនេះចាចាំមួយវិញទៀតបងប្អូនគាត់សួរនឹងខ្ញុំថាតើអាចកំងទិញផលិតផលសុទ្ធពីប្រទេសជប៉ុនហ្នឹងតាមរយៈ page មួយណាចានេះគឺជា page Melody Tokyo របស់នាងខ្ញុំចាបងប្អូនអាចសារត្រឡប់ទៅក្រោយវិញហើយ screenshot ចាហើយ search រកពាក្យថា Melody Tokyo បងប្អូនអាចរកឃើញហើយចាថ្ងៃនេះគឺយើងបេះបានក្តឹបអាលឹកប៉ុណ្ណេះដែរបងប្អូនចាហើយថ្ងៃនេះគឺនាងខ្ញុំចង់សាកសម្លមកជូរក្តឹបអាលឹកជាមួយនឹងត្រីសាម៉ុនរបស់ជប៉ុនចាចាំមើលឃើញផ្លែអាលឹកមូលអញ្ចេះខ្នាញ់មែនតែនចាមិនដឹងជានៅបានដល់ធំអត់ទេបងប្អូនចាំមើលទាំងអស់គ្នាចាំមើលដល់ពេលប្រមូលផលតើបានប្រមាណផ្លែដែរហើយបានចំនួនប្រមាណគីឡូដែរនៅក្នុងមួយផ្លែហ្នឹងចានេះបងប្អូនមើលផ្លែចុងវាចាប់ដើមរលួយទៅវិញអញ្ចឹងហើយក៏នេះខ្ញុំយកកត្រៃនឹងដើរកាត់ចាកាត់វាហើយយកវាទៅបោះចោលឆ្ងាយកុំទុកចិត្តនឹងនាំតែវារលួយប៉ះពាល់ដើមម្លឹករបស់យើងហើយឃើញមានកាន់ផ្លែថ្មីនៅចុងដើមនឹងបងប្អូនប៉ុន្តែផ្លែនឹងគឺវាអត់កាន់ទេចាអញ្ចឹងយើងកាត់វាចោលទៅដើម្បីឲ្យជីវជាតិចាស្រូបទៅចិញ្ចឹមតែផ្លែលឹកធំដែលយើងបានទុកនឹងឯងចាំមួយទៀតបងប្អូនគាត់សួរនាងខ្ញុំថាតើអាចទិញជីទឹកពីប្រទេសជប៉ុនបានតាមរបៀបណាបងប្អូនអាចចូលទៅកំងតាមរយៈ page Melody Tokyo របស់នាងខ្ញុំដូចគ្នាចាឥឡូវយើងបេះក្តឹបអាលឹកដែលវាខូចរូបរាងនឹងបានខ្លះចាហើយយើងក៏បានចាប់ salad បានច្រើនដែរថ្ងៃនេះបងប្អូនចាអញ្ចឹងហើយក៏យើងត្រឡប់ទៅវិញប៉ុន្តែទៅវិញនឹងមិនទាន់ទៅផ្ទះទេចាគឺទៅញ៉ាំកាហ្វេនៅហាង Starbucks ហើយយើងក៏បានឃើញផ្កាប្រភេទនេះឯងស្អាតមែនទែនណាបងប្អូនចាំមើលនេះផ្កាគេឡើងចកោមដូចតាពាំងបាយជូរចឹងបងប្អូនចាឡើងធំចង់ប្រពន្ធមុខយើងចាឃើញហើយចង់តែយកដៃប៉ះអញ្ចឹងនេះផ្កាគេពណ៌រាងបៃតងមានសចាផ្កាហ្នឹងក៏មានពណ៌សដែរបងប្អូនចាពិសេសហ្នឹងគឺមានស្រទាប់ច្រើនណាបងប្អូនចាស្អាតខ្លាំងមែនទែនចាចង់តែដាំទេប៉ុន្តែដើមរបស់វាហ្នឹងគឺរាងធំដែរចាហើយផ្កាឡើងច្រើនអញ្ចឹងអូយឃើញហើយឡើងខ្នាញ់បងប្អូនចាក្រោយពីចេញពីចំការក៏ដើរទៅមើលផ្កាបន្តិចតួចបងប្អូនហើយក៏ទៅញ៉ាំកាហ្វេនៅហាង Starbucks ចាទៅញ៉ាំនំយកកម្លាំងមកពីចំការវិញរៀងហត់បន្តិចបងប្អូនចាហើយញ៉ាំកាហ្វេដែលស្វាមីនឹងខ្ញុំគាត់ចូលចិត្តញ៉ាំនៅកន្លែងហ្នឹងចានៅចុងសប្តាហ៍ក្រៅពីទៅសួនបន្លែក្រោយផ្ទះក៏ដូចជាទៅមើលអាលឹកនៅចំការមួយទៀតចាយើងដើរ shopping ទិញអីវ៉ាន់ទិញនេះទិញនោះបងប្អូនចានេះញ៉ាំមួយម៉ាត់ដែរបងប្អូននៅខាងក្រោមគេមាននំបែប cookie ចាជាមួយនឹងរសជាតិត្រពាំងបាយជូរខាងលើហ្នឹងហើយនឹងគ្រីមចាឆ្ងាញ់ខ្លាំងមែនទែនចាថ្ងៃនេះស្វាមីនឹងខ្ញុំគាត់ allergy ជាមួយនឹងផ្កាស្មៅបងប្អូនជាមួយនឹងលំអងផ្កាដែរអញ្ចឹងហើយលមាស់ភ្នែកចាលមាស់ច្រមុះឡើងกระดาษឈូតឆតចានិយាយទៅការដាំដុះតាមចំណង់ចំណូលចិត្តរបស់យើងហ្នឹងគឺសុបាយបងប្អូនទទួលបានផលក៏សុបាយចាញ៉ាំរបស់ដែលយើងដាំខ្លួនឯងហ្នឹងក៏ឆ្ងាញ់ទៀតចាប៉ុន្តែក៏វាប៉ះពាល់យើងខ្លះចាយើងត្រូវតែកាត់ស្មៅកាត់អីហើយក៏ទួលលមាស់ពេញហ្នឹងឯងបងប្អូនចាបន្ទាប់ពីញ៉ាំយកកម្លាំងហើយក៏នាំគ្នាទៅឃើញផ្កាចាស្លឹកនេះគឺស្អាតបងប្អូនចង់ទិញយកទៅតាំងផ្ទះមែនទែនចាប្លែកហើយក៏ឃើញផ្កាអាណាបេរឺអាជីសៃចាពូជអាជីសៃដូចគ្នាប៉ុន្តែរូបរាងវាចាស្លឹករបស់វានឹងខុសគ្នាហើយខាងនេះវិញគេហៅថាកាស៊ីវ៉ាបាអាជីសៃចាប្រភេទចកោមអញ្ចឹងប៉ុន្តែពណ៌សចាស្អាតមួយបែបរបស់គេដែរចាឥឡូវនេះវីដេអូរបស់នាងខ្ញុំក៏ដល់ទីបញ្ចប់ហើយអរគុណច្រើនសម្រាប់ការជួយ share ចែករំលែកចាជាកម្លាំងចិត្តឲ្យនាងខ្ញុំបន្តធ្វើវីដេអូជូនបងប្អូនទស្សនាថែមទៀតចាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ